ដើម្បីទទួលបានវីដេអូថ្មីៗពី Channel KH Learning សូមបងប្អូនចូលទៅសញ្ញា search ខាងលើបងប្អូនវាយពាក្យថា KH Learning អូខេ KH Learning คลิกនៅក្នុងនេះមកចុច play វីដេអូមួយចុច like ចុច subscribe តាសញ្ញារកដឹងអូខេអរគុណបាយបាយ